បាទសូមជំរាបសួរដល់បងបងប្អូនទាំងអស់នៅកំពង់ទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅថ្ងៃនេះខ្ញុំបាទតំណាងក្រុមហ៊ុន EBC ក៏មានបរិធានបတ်មួយទៀតលើកយកមកជំរាបជូនផ្ដាល់ជាចំណេះដឹងបាទតកតងទៅនឹងជំងឺដែលក្ដៅក្ហាយបាទដៃបាទជើងតាមពិតជំងឺនេះបានបរិធានបတ်លើកយកមកដងរួយហើយ បដាកាននោះវាមិនតន់លំអិតថ្ងៃនេះដាក់ឲ្យលំអិតយ៉ាងនេះទៅទៀតណាដើម្បីឲ្យបងបងប្អូនទាំងបានជ្រាបយល់ច្បាស់បាទអំពីប្រភេទជំងឺហ្នឹងណាហើយយើងយល់ស៊ីជ្រៅទៅលើប្រភេទជំងឺហ្នឹងបាទជំងឺក្តៅបាតដៃបាតជើងណាឬក៏ក្តៅលើស្បែកណាកាហាយក្តៅលើស្បែកហ្នឹងប្រភេទជំងឺហ្នឹងសម្បូរបាទលើកវិទ្យានបတ်ហ្នឹង2ដងណាណាថ្ងៃនេះលំអិតយ៉ាងនេះតិចប៉ុន្តែមុននឹងចូលប្រធានបတ်ក៏ជំរាបជូនដែរថានេះជាកម្មវិធីពលលើសុខភាព បាទគណៈកម្មាធិការលើសុខភាពហ្នឹងគឺថាឧបត្ថម្ភដល់ក្រុមហ៊ុន EBC ហើយក្រុមហ៊ុន DBC យើងមានបົດពិសោធន៍នៅក្នុងការដោះស្រាយបញ្ហាសុខភាពនេះគឺរយៈពេលជាង20ឆ្នាំមកហើយយើងមានចំណេះដឹងគ្រប់គ្រាន់មានផលិតផលគ្រប់គ្រាន់នៅក្នុងការដោះស្រាយណ៎សម្រាប់បងបងប្អូនដែលមានបំណងចង់ចេះចង់ដឹងចង់យល់ហើយចង់ទំនាក់ទំនងណ៎สู่នំតេកតងមកមកក្រុមហ៊ុននោះគឺអាចមាន អឺតាក់ទងតាមប្រព័ន្ធប្រភេទចរាចរណ៍យ៉ាងមាន YouTube YouTube នេះផ្ដល់ចំណេះដឹងបាទ YouTube ចូលទៅ YouTube ហ្នឹងវាយពាក្យ EBC ពលលឺសុខភាពបាទ EBC ពលលឺសុខភាព EBC ជាភាសាអង់គ្លេសហើយដកឃ្លាទៅអសរខ្មែរវិញពលលឺសុខភាពបាទចំណែកเพจហ្នឹងក៏អញ្ចឹងเพจហ្នឹងក៏ EBC ជាភាសាអង់គ្លេសហើយដកឃ្លាទៅពលលឺសុខភាព EBC ពលលឺសុខភាពណា Facebook បាទ Facebook ឈ្មោះខ្ញុំបាទផ្ដាល់តែម្ដងគឺ Pang Li Hou បាទ Pang Li Hou អសរឡតាំងណា P A N G -ក្លែហ្នឹងតិចទៅ L W E H O U V L W E H O U V បាទចំណេញភេកនោះគឺ Pang Li Hou ដែរ P A N G -ក្លែហ្នឹងតិចទៅ L W E H O U V បាទអញ្ចឹងនឹងភេកភេកមាន2មាន EBC ពលិសុខភាពមាន page ឈ្មោះខ្ញុំបាទផ្ដល់តែម្ដងប៉ាងលីហឺហ្នឹងហើយ Facebook ក៏ប៉ាងលីហឺដែរណាបាទអញ្ចឹងសម្រាប់បងបងអូនអូនដែលមានបំណងចង់អឺដោះស្រាយបញ្ហាសុខភាពណាចង់ជិវផលិតផលចង់ពិគ្រោះយោបល់យើងមានអឺលេខទូរស័ព្ទហីនឹងអាស័យដ្ឋានតំណងក្រុមហ៊ុន DBC មានផ្ទះនៅផ្ទះលេខ266ផ្លូវលេខ150បាទក្រោយមន្ទីរពេទ្យលោកសំងចម្ងាយប្រហែលជា250ម៉ែត្រ បាទមន្ទីរពេទ្យលុកសង់របស់ព្រំពេញឬមន្ទីរពេទ្យព្រះកុសមៈក៏បានណាចម្ងាយប្រហែល 250m តាក់តងលេខទូរសាពមាន012ឬ015 012ក៏បាន015ក៏បានណាកាទុយ98 11 25 981125ណាលេខក្នុងនឹងមានហើយហើយ088ហ្នឹងក៏បានដែរ981125លេខដូចគ្នាណា បាទឥឡូវចូលប្រធានបាត់ប្រធានបាត់ជំងឺរលាកសរសៃប្រសាទនៃសរីរាងរបស់រាងកាយបាទដែលយើងហៅថា peripheral neuropathy ណា peripheral neuropathy ពេទ្យសាខ្មែរបកប្រែថាជំងឺរលាកសរសៃប្រសាទ បាទជំងឺរលាកសរសៃប្រសាទនៃសារៃរៀងរបស់រាងកាយណែបានន័យថាយើងវាមានសរសៃប្រសាទណែយើងម្នាក់ៗមានសរសៃប្រសាទហើយវារលាកអាហ្នឹងហើយសរសៃប្រសាទហ្នឹងរបស់រាងកាយដើមមូលរបស់រាងកាយដើមមូលកុំកុំច្រឡំណាចំណុចនេះជំងឺសរសៃប្រសាទគូក្បាលអឺគ្មៃយើងនិយាយថាអឺគាត់របស់សរសៃប្រសាទហើយ nga nung a nung rưeng phseing so sai prasat ba ni ta chngoe nung ve ve phah phael chkuot ba ve error nou knong popon ku kbal a ni ot te ot error de thomada a ni ve tiet tong teung nung roliek na so sai prasat robos saray rieng nei rieng kai na cham cham chang na ba da yeung hau tha neuropathy na farifrul neuropathy បាទអញ្ចឹងបងៗប្អូនៗអាចនឹងយល់ហើយតាមរយៈរូបហ្នឹងគឺអ្នកដែលក្តៅកំហាយជើងដៃអីហ្នឹងគឺនៅកន្លែងណាក្តៅឲ្យតើវារលាកគឺមានន័យថាវាក្តៅវាកំហាយណាអាហ្នឹងគឺជំងឺប្រភេទអញ្ចឹងណាកុំកុំច្រឡំអាជំងឺសុខ្ស័យប្រសាទ nervous breakdown នោះមែនទេកុំច្រឡំអាហ្នឹងអានោះផ្សេងបាទអានោះផ្សេង mental នោះ mental illness ណាតាក់តងជំងឺផ្លូវចិត្តជំងឺសរសៃប្រសាទមកអ៊ីចឹងណា បាទអញ្ចឹងជំងឺរលាកសរសៃប្រសាទដីសរីរាងកាយឥឡូវយើងស្គាល់សិនស្អីទៅដែលហៅថាសរសៃប្រសាទដែលប្រសាអង់គ្លេសហៅថា nerve nerve នឹងបកខ្មែរសរសៃប្រសាទសរសៃប្រសាទជាសរសៃដែលពាក់ព័ន្ធនៅក្នុងការគ្រប់គ្រងនិងសហការគ្រប់ផ្នែកទាំងអស់របស់សរីរាងកាយសរសៃប្រសាទនឹងគឺជាសរសៃនេះជាសរសៃដែលពាក់ព័ន្ធនៅក្នុងការគ្រប់គ្រង ហើយនឹងសហគមន៍គ្រប់ផ្នែកទាំងអស់របស់រៀងកាយសសៃនេះមានតួនាទីក្នុងការបញ្ជូននិងទទួលសញ្ញាពីខួរក្បាលណាឆ្អឹងខ្នងហើយនឹងផ្នែកផ្សេងទៀតនៃរៀងកាយទាំងមូលបាទអញ្ចឹងយើងមិនមានសសៃប្រសាទណាសសៃប្រសាទហ្នឹងគឺថាឧបករណ៍គ្រប់កលែងទាំងអស់ណាកលែងណាក៏មានសសៃប្រសាទដែរបាទតែច្រឡំថាសសៃប្រសាទមានតែខួរក្បាលមែនទេណាគ្រប់កលែងទាំងអស់ គឺមានសហសាយប្រសាទណែហើយសហសាយប្រសាទនឹងវាមានទួលនេតិគ្រប់គ្រងសហការគ្នាសរីរกายទាំងមូលនឹងហ្នឹងបាទសរីរទាំងกายទាំងមូលណែហើយវាវាវាអឺវាទំនាក់ដំណងវាតេកតងណែវាមានរាជនាសម្បន្ធរបស់វាតេមកខាងសហសាយប្រសាទឆ្អឹមខ្នងតេមកខាងសហសាយប្រសាទគូក្បាលណែវាមានមួយមានទំនាក់ដំណងចឹងគ្រប់ផ្នែកទាំងអស់កឡៃណាក៏មានណែ បាទកុំច្រឡំណាចេះច្រឡំថាស័យប្រាសាទមានតែគូក្បាលមិនទេអាមួយស័យប្រាសាទគូក្បាលប្រស័យប្រាសាទគូឆ្អឹងខ្នងអឺស័យប្រាសាទក្រុមកលែងនិយាយថាឲ្យតែកលែងណាដែលមានសរិយនេះគឺតែដល់កលែងហ្នឹងហើយបើអត់មានមិនបានអឺវាអត់មានចប់ហ្នឹងមានស្អីទៀតបើអត់មានស័យប្រាសាទចប់ហ្នឹងកលែងហ្នឹងគ្មាដឹងអីទេអឺវាទៅជាកន្លោះងាប់ហ្នឹងបើអត់មានដូចស័យឈាមអញ្ចឹងស័យប្រាសាទវានៅជាមួយទៅស័យឈាមហ្នឹងវារត់ទៅក្រុមកលែងហ្នឹងអ ប bon cool. ាទហើយបើអត់មានកម្លាំងហ្នឹងវាមានស្អីទៀតវាត្រូវងាប់ហើយមានដឹងចលនាមានដឹងឈឺចាប់ហើយអត់ទេបាទអញ្ចឹងនេះចង់ឲ្យយល់ណាចង់ឲ្យយល់តកតងទៅនឹងសរសៃបរសាទហ្នឹងណាតរតរនេះអញ្ចឹងបងបងប្អូនអាចយល់ហើយណាបាទគ្រប់កម្លាំងទាំងអស់មានសរសៃបរសាទណាប្រព័ន្ធបរសាទដែលយើងនិយាយប្រព័ន្ធបានន័យថាវាឫធំបើយើងសរសៃយើងសម្ដែងទៅលើមួយមួយណាប៉ុន្តែវាចងគ្នាវាចងគ្នាជារជ្ជនាសម្ព័ន្ធវាឡើងទៅជាប្រព័ន្ធបរសាទ ប្រព័ន្ធសស័យប្រាសាទណ៎អញ្ចឹងចាក់ដូចដូចយើងចាក់គ្រឹះនេះអញ្ចឹងបាទវាតាក់គ្នាអញ្ចឹងបានបានអា dent ក្នុងសរីរាង្គជាធម្មជាតិរបស់យើងគឺអញ្ចឹងឯងណាអញ្ចឹងស្ដាប់ឲ្យទាន់បងបងប្អូនយល់ពីពីពីសស័យប្រាសាទហ្នឹងហើយយល់ពីជំងឺហ្នឹងព្រោះធម្មតាដើម្បីឲ្យច្បាស់នៅក្នុងការតាក់តងតឹងចំណេះហ្នឹងតើយើងយល់ពី1 1 1 1 បើយើងអត់យល់អាហ្នឹងមិនបានទៅទៅមិនជាកើតចុងកើតយើងដើមិនយល់សោះហើយអញ្ចឹងនិយាយថាទៅជាបាល់ចេះជាបាល់ចុះអីយ៉ាងបាទអញ្ចឹងសស័យភាសាជាសស័យដែលពពាន់នៅក្នុងការគ្រប់គ្រងនិងសហការគ្រប់ផ្នែកទាំងអស់របស់រាងកាយសស័យនេះមានតួនាទីក្នុងការបញ្ជូននិងទៅទួលណាបញ្ជូនហើយទៅទួលមកវិញបាទបញ្ជូនហើយទៅទួលណានៅសញ្ញាពីខួរក្បាលណាឃើញទេ ណែពីគូក្បាលខួឆ្អឹងកងខ្នងផ្នែកដីទីទៀតឃើញនេះវាមានទួលនីតិយ៉ាងដូចស័យប្រាសាទហឹមស័យប្រាសាទមានទួលនីតិទទួលឲ្យបញ្ជូនណែពីសញ្ញាពីគូក្បាលពីឆ្អឹងកងខ្នងពីទឹកចែកទៅគ្រប់កន្លែងទាំងអស់បាទហ្នឹងអញ្ចឹងយើងមើលក្នុងរូបណែមើលក្នុងរូបឃើញណែគូក្បាលគេជាកន្លែងប្រព័ន្ធបញ្ជាអអាខួឆ្អឹងកងខ្នងទៅស័យប្រាសាទដែលរត់ឆ្អឹងកងខ្នងទៅក្រៅនេះនេះទៅក្រៅនេះវាចាំទទួលយកសញ្ញា អានិជាផ្លូវនៅជាផ្លូវទទួលយកសញ្ញាពីសរសៃប្រសាទដែលនៅឆ្ងាយឆ្ងាយហឹមឥឡូវឧទាហរណ៍ណាខ្ញុំខ្ញុំប៉ះប៉ះរបស់អីមួយចឹងតែខ្ញុំប៉ះដៃចឹងណាដឹងភ្លាមដឹងនឹងដឹងយ៉ាងម៉េចដោយសារនេះសញ្ញានឹងវាបញ្ជូនតាមប្រព័ន្ធប្រសាទហ្នឹងឡើងមកតាមដៃនេះចូលមកខួរឆ្អឹងហើយរត់មកកាន់ខួរក្បាលខួរក្បាលនៅគណនេយាទៅដឹងថាអូអានេះដៃប៉ះដៃអូអានេះប៉ះនោះអូអានេះប៉ះនេះអីចឹងទៅគេណា វាបញ្ជូនអញ្ចឹងបញ្ជូនដោយចរន្តអកិសនីអញ្ចឹងណាបងប្អូនយល់ណាអានេះគេហៅសរសៃបរសាទហើយក្នុងរាងកាយយើងនឹងវាមានអញ្ចឹងណាបើអត់មានទេមិនបានអញ្ចឹងសរសៃបរសាទនេះវានៅគ្រប់កន្លែងទាំងអស់សរសៃបរសាទរបស់របស់ស្បែកសរសៃបរសាទរបស់សរីរាងរបស់អវយវៈសរសៃបរសាទរបស់គូក្បាលសរសៃបរសាទរបស់ជើងសរសៃបរសាទរបស់មរៀមជើងរបស់បាតជើងរបស់តាណាក៏ដូចនិយាយជុំគ្រប់មានទេគាត់ ណាយើងដឹងដឹងដោយសារអីណាយើងដឹងដោយសារប្រព័ន្ធប្រសាទហ្នឹងតាវាបញ្ជូនសញ្ញាមកឧទាហរណ៍ថាមានស្អីប៉ះយើងទៅណាមួយបាទប៉ះប៉ះខ្លាំងបន្តិចទៅប៉ះខ្លាំងដល់តិចដល់គេហ្នឹងដឹងភ្លាមចុចបន្តិចទៅដឹងហ่ะអញ្ចឹងវាបញ្ជូនមកគួរឆឹងកងខ្នងហើយបានបញ្ជូនមកគួរក្បាលហើយគួរក្បាលបញ្ជាក់ទៅវិញគួរក្បាលបញ្ជូនទៅវិញឆ្លងគ្នាទៅវិញប្រហែលថាអាហ្នឹងមុតហើយនេះអាហ្នឹងប៉ះហើយគេទេ វាវាឲ្យយើងដឹងអញ្ចឹងអាហ្នឹងគេហៅថាប្រព័ន្ធប្រសាទអញ្ចឹងឧទាហរណ៍ថាឥឡូវខូចប្រព័ន្ធគួចអង្គងខ្នងឧទាហរណ៍ខូចទៅសាយប្រសាទគួចអង្គងខ្នងអញ្ចឹងអត់ដឹងវាវាអត់បញ្ជូនមកកាន់គូក្បាលផងណាអញ្ចឹងប៉ះប៉ះទៅមុតមុតទៅវាអត់មានដឹងឈឺដឹងអីផងអាហ្នឹងវាដាច់ដាច់ផ្លូវវាណាដាច់ផ្លូវបញ្ជូននៅស្អីដាច់ផ្លូវបញ្ជូនសញ្ញាដោយអ្នកស្ពឹកមកចំហៀង ក្រៅមើងងប់មកកណាត់ក្រៅមកអីយ៉ាងនេះថានអានេះសិយជួលជំងឺដែលពពាន់នឹងនេះពពាន់ខាងឆ្អឹងហ่ะចឹងឆ្អឹងកងខ្នងអាចដួលប៉ះទង្គិចអីឬក៏យ៉ាងណាយ៉ាងណាគ្រោះថ្នាក់អីយ៉ាងប៉ះពាល់ទៅមកកណាត់នេះលេចដឹងលេចដឹងបាទនេះថាម៉េចបាននេះថាសញ្ញាដែលបញ្ជូនមកពីដៃពីជើងពីជាពិសេសពីមកកណាត់ក្រៅហ្នឹងពីជើងហ្នឹងណ៎ប៉ះទង្គិចអីយ៉ាងណាយ៉ាងណាវាអត់បានបញ្ជូនមកកាន់គូក្បាលគូក្បាលអត់បានកែកនៅនេះទេ ណ៎អត់បានអក្កធានាអត់បានអឺឲ្យជាដំណឹងថាអូអានេះចេះនេះចេះអត់មានទេព្រោះវាដាច់ដាច់ចរន្តគ្នាណ៎ដាច់ចរន្តគ្នាអាហ្នឹងចង់បញ្យល់ជូនអញ្ចឹងណាបាទអញ្ចឹងហើយបានអានេះគឺអ្វីដែលខ្ញុំចង់បញ្ជាក់ជូនតក្កតោមទៅនឹងអឺប្រព័ន្ធប្រសាទហ្នឹងគឺអញ្ចឹងឯងណាប្រព័ន្ធប្រសាទអញ្ចឹងមនុស្សយើងគ្រប់ម្នាក់ម្នាក់មានប្រព័ន្ធប្រសាទគ្រប់តង្អស់មានសរសៃប្រសាទគ្រប់កលែងតង្អស់ ណែញៀនញៀនដឹងតាមរយៈប្រសាទហ្នឹងគេណាអាញៀននេះដឹងសម្រាប់ករណីគូក្បាលនេះហើយដល់ប្រសាទហ្នឹងសម្រាប់បញ្ជូនបញ្ជូនមកបញ្ជូនទៅបញ្ជូនមកបញ្ជូនទៅអញ្ចឹងវាលឿនណាស់ល្បឿនវាលឿនណាស់បាទល្បឿនវាបញ្ជូនហ្នឹងភ្លេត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 លឿនបាទដោយចរន្តអគ្គិសនីយ៉ាងអត់ខុសគ្នាទេបើសិនជាយើងផ្ដាច់កន្លែងណាមួយឧទាហរណ៍ផ្ដាច់កន្លែងសំខាន់មួយចប់ឥឡូវផ្ដាច់កន្លែងសំខាន់ប្រព័ន្ធប្រសាទគូក្បាលណាកន្លែងសំខាន់ណាគេហៅ Central Nervous System បាទបដាច់ចរន្តអឺឆើងកងខ្នងបដាច់ទៅចប់អត់មានអីទេគឺមានន័យថាលេញដឹងបរោយព្រោះសញ្ញាជូនមកមិនមិនដឹងទេវាអត់គណីផងបាទអាហ្នឹងកន្លែងប្រព័ន្ធបញ្ជាធំហ្នឹងគឺ headquarter របស់វាហ្នឹងបាទទីស្នាក់ការធំបាទ headquarter ហ្នឹងទីស្នាក់ការធំបាទរបស់វាហ្នឹងគឺនៅក្នុងគូក្បាលហើយនៅក្នុងឆើងកងខ្នងហ្នឹងតែដាច់អាហ្នឹងគឺចប់បងរៀងកាយនេះដូចគល់ឈើសត់បាទលេញដឹងអីសោះឃើញទេ ហើយនឹងចង់បជាជូនអញ្ចឹងណាតែតែបដាច់ចប់ឯដាច់ប្រព័ន្ធគូក្បាលដាច់នេះចប់អានដូចមនុស្សស្លាប់អញ្ចឹងបើប្រព័ន្ធប្រសាទឆ្ងាយឆ្ងាយដាច់វាមិនអីទេណាអាផ្សេងទៀតវាបញ្ជូនមកដល់ដឹងឯដាច់អាកណ្ដាលហ្នឹងចប់បាត់ហើយណាបាទអញ្ចឹងឲ្យយល់អញ្ចឹងណាតើសរសៃប្រសាទមានប៉ុន្មាននៅក្នុងរាងកាយមនុស្សអានេះជាសំណួរយល់ដឹងខ្លះចឹងទៅណាបាទនៅក្នុងរាងកាយមនុស្សមានសរសៃប្រសាទដល់ទៅ7 trillion បាទចរល់ណ so so that right. men... so ាស់7 trillion សរសៃលេខ7ហើយ012ដងសរសៃប្រសាទមានច្រើនណាស់3ចែកទៅសរសៃប្រសាទនេះសរសៃប្រសាទនោះបាទឥឡូវច្រើនច្រើនកន្លែងបាទប៉ះយើងមិនចាំលម្អិតទេគ្រាន់បញ្យល់ទូទោសអយល់ចឹងទៅនៅក្នុងរាងកាយមនុស្សមានសរសៃប្រសាទរហូតដល់7 trillion បាទនៅសរសៃលេខ7ហើយ012ដងសរសៃប្រសាទទាំងនេះចងភ្ជាប់គ្នាជាលក្ខណៈប្រព័ន្ធនៅក្នុងរាងកាយរបស់យើងដែលហៅថាប្រព័ន្ធសរសៃប្រសាទ បាទដែលយើងហៅថា nerve system បាទ nerve system បាទប្រព័ន្ធសរសៃប្រសាទអាមួយយើងនិយាយថាសរសៃប្រសាទតែវាចងគ្នាវាចងកាលាគ្នាក្នុងរាងកាយយើងព ত্য ពី1ទៅ1ទៅ1ណាដែលមានប្រព័ន្ធកដាលគឺប្រព័ន្ធខួរក្បាលនឹងជាអ្នកគ្រប់គ្រងជាអ្នកទទួលជាអ្នកបញ្ជូនខួរក្បាលនេះជាអ្នកជាអ្នកគ្រប់គ្រង បាទហើយអាសញ្ញាផ្លូវដែលបញ្ជូនរត់ចុះមកគូឆ្អឹងកងកណ្ដងនេះនេះគូឆ្អឹងកងកណ្ដងត្រក្រោយហ្នឹងណាសរសៃប្រសាទដែលពីលើដល់ក្រោមហ្នឹងគឺសម្រាប់អ្នកទទួលសញ្ញាហើយបាទឲ្យមកគូក្បាលហើយគូក្បាលបញ្ជាក់ទៅវិញណាថាវាឈឺវាចាប់វាស្ពឹកវាសុពុនវាក្ដៅវាក្ហាយអីគឺនៅលើគូក្បាលនេះទាំងអស់ណាអឺហ្នឹងចឹងណាបាទ ចឹងថានៅក្នុងរាងកាយមនុស្សមានសរសៃប៉ាសាដល់ទៅ7 trillion សរសៃប៉ាសាទាំងនេះចងភ្ជាប់គ្នាជាលក្ខណៈសម្ព័ន្ធដែលយើងហៅថាប្រព័ន្ធសរសៃប៉ាសាអ្នកអាចប្រៀបធៀបដូចទៅនឹងខ្សែភ្លើងផ្ដាល់ចរន្តនៅក្នុងរាងកាយអញ្ចឹងដែរឃើញទេប្រៀបដូចខ្សែភ្លើងអញ្ចឹងហ៎ខ្សែភ្លើងផ្ដាល់ផ្ដាល់ចរន្តបាទយើងបញ្ជូនទៅមកយើងបញ្ជូនសញ្ញាទៅវិញទៅមកពេញទាំងរាងកាយទាំងមូល បាទវាបញ្ជូនសញ្ញាទៅវិញដូចខ្សែភ្លើងយើងអញ្ចឹងណាខ្សែភ្លើងយើងតអាមេមកអញ្ចឹងមកអាពីបកគោលធំអញ្ចឹងមកហើយបានចែកតូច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 ទៅគ្រប់បន្ទប់គ្រប់ក្នុងកន្លែងអញ្ចឹងទៅបើសិនតែយើងផ្តាច់អាកដាលហ្នឹងអាប្រព័ន្ធមេហ្នឹងគឺចប់បាត់ឫលត់ទាំងអស់បាទលត់ភ្លើងទាំងអស់ចំណែករាងកាយមនុស្សដូចគ្នាបែបបាទបើបើសិនតែផ្តាច់តជ្ជរ័ននៅស្អងកងខ្នងអាភាសាវិសាទខួស្អងកងខ្នងផ្តាច់វាឧទាហរណ៍ណា អ like ើអើយើយើអត់ស្អ <tos <tos ីនឹងទៅហើយទាំងអស់អត់មាននៅទេដួលឡាញខ្ទីទីអស់វាសល់ទេអានឹងចឹងចឹងយើងត្រូវបដងមេវានៅហើយមេធំវានៅលើនេះនេះមេធំនៅលើនេះណាអានឹងគឺមេធំហើយដល់អាមេដែលវាទៅបញ្ជូនមកគឺខួរឆ្អឹងកងណាអានឹងផ្ដាច់អានឹងគឺអាមេធំក៏ចាប់ក៏ចាប់គេដែរប៉ន្តែផ្ដាច់អានឹងទៅអាតូចតូចដួលមុនណា តែចឹងចឹងឥឡូវយើងមើលអ្នកឃើញណានៅក្នុងប្រព័ន្ធប្រាសាទរបស់យើងឃើញណាបាទយើមើលរូបដល់ហ្នឹងតាំងពីលើដល់ក្រោមពីខួរក្បាលមកមានប្រព័ន្ធប្រាសាទចែកទៅគ្រប់កន្លែងកន្លែងណាក៏មានអត់មានថាអត់មានទេកន្លែងណាក៏មានដែរសុបីតែចុងដៃម្រាមដៃចឹងគឺមានប្រព័ន្ធប្រាសាទទាំងអស់បាទអានឹងចឹងចុងម្រាមជើងណាលើកឡើងតែកន្លែងនោះអត់សាច់ណាអត់មានសាច់ណាមានតែមានតែដូចថាកញ្ចក់ឲ្យអត់មានទេកញ្ចក់ឲ្យវាមានអត់មានចរន្តឆ្លងកើតតែកញ្ចក់ឃើញណា បាទវាជាធៀបកាល់ស្យូមឆ្អឹងដែលដុះចេញមកអាហ្នឹងវាអត់មានប្រព័ន្ធប្រសាទទៅដល់ហ្នឹងទេត្រូវតែផត់អាហ្នឹងគឺគេកាត់អត់ឈឺគេចោណាកាត់អត់ឈឺទេណាហើយយើងដឹងដឹងតាមរយៈដែលយើងមានសង្កត់ទៅលើអាអាក alé ទៅសាច់ប្រសាទដែលនៅក្នុងសាច់នេះណាយើងដឹងអញ្ចឹងណាបើសិនណាស់ថាវាអត់មានប៉ះតង្កិចទីសាច់ទេគ្មានឈឺទេកាត់មិនខាត់ទៅចិញ្ច្រាំមិនចិញ្ច្រាំទៅ វាក៏មានដឹងដែរណាណាអូម៉ារឥឡូវយើងយកវាផ្ដាច់ចេញមកក្រៅមកច្រាំមិនច្រាំដល់អត់ចេញទេគេហ្នឹងចឹងបើវាមានប្រសាទដល់អត់មានហ្នឹងចឹងយើងមើលនៅរបស់យើងហ្នឹងគេហៅនៅភាសាអង់គ្លេសហៅនៅបាទនៅវ៉ស៊ីស្ទឹមហ្នឹងប្រព័ន្ធតខ័យប្រសាទគ្រប់កលលែងទាំងអស់ណាកលលែងណាក៏មាននិយាយចំគឺគ្រប់កលលែងមានដល់7 trillion ណា7 trillion ច្រើនណាមិនតិចទេណាសរសេរលេខ7ហើយ012ដងយើងភាសាអង់គ្លេសហៅ trillion ណាទេ បាទប្រព័ន្ធប្រាសាទសំខាន់សំខាន់ឥឡូវយើងមើលប្រព័ន្ធសំខាន់សំខាន់ណាគេបានពយល់ហើយមិញគាត់បានបន្ថែមប្រព័ន្ធប្រាសាទខួខ្បាលនិងប្រព័ន្ធប្រាសាទខួឆ្អឹងកងគឺជាប្រព័ន្ធប្រាសាទសំខាន់កណ្ដាលសម្រាប់ទទួលសារនិងបញ្ជូនពីគ្រប់ប្រព័ន្ធប្រាសាទទាំងអស់ក្នុងរាងកាយបាទអាប្រព័ន្ធប្រាសាទខួខ្បាលនេះនេះអាខួខ្បាលយើងនេះអាហ្នឹងគឺសំខាន់ ណាសំខាន់ជាងគេហ្នឹងមេអានេះជាទិដ្ឋភាពកាធំហើយអាប៉ប្រព័ន្ធប្រសាទចុះពីគូក្បាលទៅក្រោមតាមរយៈឆ្អឹងកងខ្នងនេះអាហ្នឹងក៏សំខាន់ដែរជាប្រព័ន្ធមេដែរតែយើងហៅថាអឺសិនត្រូណលនឺវ៉ឹសស៊ីស្ទឹមបាទសិនត្រូណលនឺវ៉ឹសស៊ីស្ទឹមហ្នឹងមានមានបាទនឺវ៉ឹសブレインមានអឺបាទប៉ប្រព័ន្ធប្រសាទគូក្បាលមានអឺដែលយើងហៅថា spinal cord អ uh, ne uh, ឺណូវសណែប្រព័ន្ធប្រសាទអឺខួចអង្កងខ្នងណែវាមានអាហ្នឹងសំខាន់បាទអាហ្នឹងសំខាន់ណាស់អាពីហ្នឹងគឺសំខាន់បងដូចខ្ញុំនិយាយអញ្ចឹងណាបាទអញ្ចឹងកន្លែងហ្នឹងក៏យើងត្រូវថែទាំដួលប៉ះទង្គិចអីដូចឃើញណែផ្លាកគ្រោះថ្នាក់ចរាចរណ៍អីប៉ះប្រព័ន្ធប្រសាទណែខួចអង្កងខ្នងក៏ស្លាប់មួយកណាត់ក្រោមហ្នឹងទៅវាលែងមានជាកើតវាអត់មានឆ្លងចរន្តព្រោះអាហ្នឹងវាដាច់វាប៉ះទង្គិចដាច់បាត់ហើយតែມັນងាយទេបបាក់ណាស់ប្រព័ន្ធប្រសាទហ្នឹងមិនស្រួលជា តែតែច្រឡំទៅស្រួលព្យាបាលអីងាយទេព្រោះអានោះវាល្អិតណាស់ល្អិតណាស់ប្របាក់ព្យាបាលមិនមែនជាសរសៃធំធំហើយដាច់ទៅតទៅមិនអត់ទេវានៅក្នុងជាមួយនឹងសាច់ជាមួយនឹងឈាមយើងនឹងឯងបាទបើសរសៃឈាមដាច់នៅក្នុងបើធ្វើការបានហើយសរសៃបរសាទដាច់មានងាយណាអត់ទេបាទមិនងាយទេ ចឹងប្រព័ន្ធប្រសាទគូកបាលនិងប្រព័ន្ធប្រសាទគូឆឹងកងខ្នងហ្នឹងគឺថាជាប្រព័ន្ធប្រសាទសំខាន់កណ្ដាលសម្រាប់ទទួលសញ្ញានិងបញ្ជូនពីគ្រប់ប្រព័ន្ធប្រសាទទាំងអស់ក្នុងរាងកាយល្បឿននៅក្នុងការបញ្ជូនសារប្រហែលជា70ម៉ែត្រទៅ120ម៉ែត្រក្នុង1វិនាទីល្បឿនណាល្បឿនបញ្ជូនសារហ្នឹងគេទេល្បឿនបញ្ជូនសារចង់និយាយថាម៉េចចង់និយាយថាពេលដែលយើងប៉ះយើងដឹងគេករណីមកខាងអ្នកវិជ្ជាសាស្រ្តគេករណីមកល្បឿនវា គឺពីចន្លោះពី70ទៅ120ម៉ែត្រក្នុងពី70ម៉ែត្រគិតជាម៉ែត្រណាអឺក្នុង1 1วินาที1วินาทีយើងដឹងហ្នឹងណាមកក្រឹកបន្តិចមកក្រឹកបន្តិចលម្អឿនមួយរថចលោះពីពី70ទៅពី70ទៅ120លឿននេះពី70ទៅ120លឿនហ្នឹងលឿនមួយวินาทีយើងគិតមើលហើយគិតជាម៉ែត្រដែរមិនមែនគីโลម៉ែត្រទេគិតម៉ែត្រឥឡូវយើងយើងគិតមើលអឺ អឺ២២ដៃយើងនេះប្រហែលយ៉ាងច្រើន1ម៉ែត្រដល់1ម៉ែត្រផងគេដៃយើងជើងយើងណាយ៉ាង1ម៉ែត្រកន្លះជើងហ្នឹង1ម៉ែត្រ6 1ម៉ែត្រអីហ្នឹងប្រហែលដល់គូក្បាលហ្នឹងយើងនិយាយមកដល់គូក្បាលតែកពស់មនុស្សពីជើងមកដល់ក្រោមតែខ្លះ1ម៉ែត្រ6 1ម៉ែត្រ7ហើយអញ្ចឹងក្នុង1វិនាទីហ្នឹងវិរៈដល់20ម៉ែត្រហ្នឹងអញ្ចឹងមនុស្សបើថាមក20ម៉ែត្រមនុស្សនឹងចង់ចូល20ដងហើយឃើញណារថយន្តឆ្ងាយលបឿនវាហ្នឹងណា យ uh, uh, well, uh, uh, chô ah, uh, ើងគ so, <laughs> <laughs> an ិតបើ20ម៉ែត្រយើងនិយាយថាបើ20ដងមនុស្សហើយវាទៅយ៉ាងចោតក៏ចូលមនុស្សនឹងចូលចង់20ដង27អាពី70ច្រឡំ20ដងហ្មង70ទៅ120ម៉ែត្រអញ្ចឹងមនុស្សនោះគាត់ចង់70ដងមនុស្សហើយលឿនណាស់លឿនណាស់មួយវិនាទីមកក្រឹកបន្តិចហ្នឹងដល់ភ្លាមហ្នឹងគេប៉ះមកគ្នាពឹបហ៎ខ្ញុំខ្ញុំប៉ះចឹងអាទៅប៉ះកុំព្យូទ័រចឹងហ៎គេណាខ្ញុំប៉ះដៃចឹងហ៎ដឹងភ្លាម រត់ឆ្លងវុបមកកោខូក្បាលដល់ដល់ខូក្បាលព្រះតែអូនេះដៃគេណាលឿនទៅឆ្លងអញ្ចឹងអញ្ចឹងល្បឿនវានឹងគឺក្នុង1វិនាទីណាល្បឿនវានឹងគឺ70ម៉ែត្រទៅ120ចលោះនឹងលឿនយឺតអាស្រ័យទៅលើរាងកាយរបស់យើងបាទបន្តិចតាមគណនេយរបស់អ្នកប្រាជ្ញគេរកឃើញចលោះនឹងគេណាអញ្ចឹងអញ្ចឹងដឹងលឿនគេយើងដឹងញាដឹងលឿនណាក៏ប៉ះពុបដឹងមានតែណាគេចុចបន្តិចយើងដឹងគេណាណា ហើយយើងដឹងភ្លាមល្បឿនវាលឿនលឿនយល់មែនទេមែនលឿនធម្មតាលឿនមែនតែនបើគិតគិតជាគីឡូម៉ែត្រមួយម៉ោងប្រហែលអញ្ចឹងតើគុណតាមដល់ទៅប៉ះតែគេគិតជាវិនាទីបាទមួយវិនាទីគឺ70ទៅ120អញ្ចឹងល្បឿនបញ្ជូនសារហ្នឹងខ្លាំងយល់មែនតែនបាទបាទខ្លាំងមែនតែនប៉ះទៅក៏មានល្បឿនលឿនយ៉ាងនេះទៀតមានក៏មានខ្សែភ្លើងលឿនយ៉ាងនេះទៀតប៉ះតែនេះយើងនិយាយតែមនុស្សយើងចឹងណាការបញ្ជូនសារ បាទអញ្ចឹងសរុបរួមទៅប្រព័ន្ធប្រាសាទសំខាន់កដាលមានខួរក្បាលមានខួរប្រព័ន្ធប្រាសាទខួរឆ្អឹងកងខ្នងហើយលបឿនបាជូនសាចន្លោះ២៧សម្បែកទៅ១២០ណាហើយយើងដឹងខ្លះខ្លះទៅណែគេដែរអញ្ចឹងសំខាន់ជាងគេអាខួរក្បាលនឹងឯងហើយខួរឆ្អឹងកងខ្នងនឹងឯងណែតើខូចខាតអានឹងវិវរហើយណែអត់មានអ្នកបាជូនសាអីទេប្រាប់ថាអញ្ចេះថាអញ្ចោអត់មានទេណែទោះបីយ៉ាងណាក៏ដោយគឺអត់ដឹងបាទអត់ដឹងលេងដឹងលេងលឺអានឹងតើខូចអានឹងចប់ អីចឹងដូចទីស្នាក់ការកណ្តាលអញ្ចឹងតែគេវាយបៃអាទីស្នាក់ការកណ្តាលហ្នឹងអស់ហើយមិនទៀតប្រព័ន្ធបញ្ជាកំជួយប្រព័ន្ធអីហ្នឹងឧទាហរណ៍អញ្ចឹងណាវានៅគូក្បាលហ្នឹងឯងបាទអញ្ចឹងយើងដឹងហើយឥឡូវចូលតកតងទៅនឹងជំងឺរលាកសរសៃប៉ាសាទហ្នឹង ជំងឺរលាកសរសៃប៉ាសាទជាជំងឺរលាកសរសៃវាកើតឡើងនៅពេលដែលសរសៃប៉ាសាទដឹកជញ្ជូនសារទៅផ្នែកណាមួយនៃរាងកាយត្រូវបានប៉ះពាល់ឬក៏មានជំងឺបាទអឺសរសៃប៉ាសាទខ្ញុំដឹងអីដោយដោយបានបញ្ញល់អញ្ចឹងថាវាមានក្របកលែងទាំងអស់អញ្ចឹងដល់ពេលវារលាកបាទវារលាកនៅផ្នែកណាមួយអញ្ចឹងទៅអឺរលាកនៅតាណាអានោះស៊ីសងរៀងរៀងកាយយើងដល់រលាកទៅវាឲ្យសញ្ញាឃើញទេ ឈឺក្តៅក្ហាយអញ្ចឹងវាឲ្យសញ្ញាមកខួឆ្អឹងកងក្នុងខួចអង្គកងក្នុងមកកាន់ខួក្បាលខួក្បាលបញ្ជាក់មកវិញថាអូវាលាកហើយហ្នឹងឈឺហើយហ្នឹងបាទកន្លែងហ្នឹងក្តៅហើយកន្លែងហ្នឹងឈឺហើយហ្នឹងគេបើសិនកន្លែងណាមួយវាកាត់បដិសញ្ញាហ្នឹងមកអត់មកដល់ខួឆ្អឹងឧទាហរណ៍អាហ្នឹងវាអត់ឲ្យវាខួខួឆ្អឹងហ្នឹងអត់ទទួលសញ្ញាហ្នឹងបានគេហ្នឹងឬក៏ខួឆ្អឹងខ្លួនឯងត្រូវបានកាត់បដិសអត់ទេទោះបីដៃហ្នឹងលាកលាកជើងជើងលាកលាកហ្នឹងខួ ណ៎ព្រោះវាអត់បដដោយសញ្ញាអញ្ចឹងមិនគណនាបានអត់ដឹងឯងឃើញទេអញ្ចឹងជំងឺរលាកសរសៃប៉ាសាទកើតឡើងនៅពេលដែលសរសៃប៉ាសាទដែលដឹកជញ្ជូនសារទៅផ្នែកណាមួយនៃរាងកាយត្រូវបានប៉ះពាល់ឬក៏ត្រូវបានរលាកនឹងឯងណ៎ការរលាកនេះបង្កឲ្យមានសញ្ញាក្តៅក្ដៅកំរិតស្រាលទៅធ្ងន់រហូតដល់ឈឺចាក់ចាក់រឹងពិបាកពាក់ស្បែកជើងប៊ូចាំដើមបាទហ្នឹងក្តៅក្ដៅអញ្ចឹងទៅ វាអាចនឹងបាទជើងវាអាចនឹងក្នុងដងជើងវាអាចនឹងកពួនជើងវាអាចនឹងចកេះវាអាចនឹងស្មាវាអាចនឹងតាណាខួរក្បាលអីចឹងទៅជួងកាខួរក្បាលខ្លួនឯងដូចជាអ្នកបញ្ជាហ្នឹងក៏រលាកបាទអញ្ចឹងរលាកតាណាអាហ្នឹងវាស៊ីសងទៅលើកម្រិតនៃការរលាកហ្នឹងហើយអាសារៃកឡែងណាទៅវាទទួលរងប៉ះទង្គិច នៅខ្លាំងអីចឹងតើចឹងវាអាស្រ័យទៅលើរាងកាយរបស់យើងម្នាក់ម្នាក់មិនដូចគ្នាអ្នកខ្លះក្តៅកាហាយកពួនជើងអ្នកខ្លះផ្លូវអ្នកខ្លះអឺបាតជើងអ្នកខ្លះខ្នងជើងអ្នកខ្លះដៃទៅវិញក្តៅដូចប្រឡាក់អំបិលប្រទេសគេថាចឹងណាបាទតែចាស់ចាស់អើយក្តៅដូចប្រឡាក់ប្រទេសចឹងហ៎អានេះចឹងណាអាក្តៅហ្នឹងហើយអាហ្នឹងរលាកហើយរលាកហើយរលាកសរសៃប្រសាទណាស្ដាប់ឲ្យទៀនណារលាកសរសៃប្រសាទ ណែនៅផ្នែកណាមួយបាទបាទអញ្ចឹងគេណារូបភាពយើងមើលណាសរសៃប្រសាត់គប់កលែងអញ្ចឹងបាតជើងខ្នងជើងខ្វាច់ដូចភ្លើងចឹងដូចភ្លើងចឹងបាទបាទរោគសញ្ញានៃជំងឺហ្នឹងណារោគសញ្ញាជំងឺនេះគឺស្ពឹកណាស្ពឹកញាក់ញ័រដៃជើងបាទអាស្ពឹកហ្នឹងជួនកាលវារលាកខ្លាំងពេកវាទៅស្ពឹកក៏មានដែរឬក៏ជួនកាលអត់រលាកទេតែវាចាប់ដល់ស្ពឹកមុនហើយបានរលាកក្រោយក៏មានដែរនឹងស្រ័យលឿនកាយយើងទៀត ແລະអញ្ចឹងរូបសញ្ញាខ្លះខ្លះដែលបង្ហាញឲ្យដឹងហ្នឹងគឺអញ្ចឹងទីពីរក្តៅកាហៃដៃជើងបាទឬក្តៅកាហៃមួយជំនៀងខ្លួនឬក្តៅកាហៃតាមួយដូចអ្នកខ្លះនៅសុកសុកគេក្តៅពោះអាលើស្បែកហ្នឹងក្តៅអញ្ចឹងអ្នកខ្លះនិយាយចេះបាទជោគប្រសាទគ្រប់កន្លែងដូចខ្ញុំជំនាមអញ្ចឹងថាប្រព័ន្ធប្រសាទនេះគ្រប់តាំងអស់7ទ្រីលានបាទច្រើនណាស់7ទ្រីលានមិនមែនតិចទេគ្រប់កន្លែងអ្នកខ្លះក្តៅក្បាលមកជំនៀងអញ្ចឹងមក អ <Ce> <surmar, c -t înrow> ្នកក្លះក្តៅស្មាចឹងទៅអ្នកក្លះក្តៅក្រោមឈើងជានីចឹងមកនៅវាសុទ្ធតែមានចោប្រព័ន្ធប្រសាទគ្រប់កន្លែងបាទនឹងចឹងចង់បយល់ចឹងណាបាទក្តៅបាតដៃបាតជើងខ្នងជើងអីចឹងទៅឈឺចាប់ចាក់ចាក់នៅកន្លែងបើកាលណាក្តៅយូយូយូទៅយើងអត់បានព្យាបាលដបងចេះសញ្ញាដបងវាក្តៅក្តៅហើយវាបាត់ទៅវិញហើយថ្ងៃណាមួយទៀតក្តៅទៀតហើយវាបាត់ទៅវិញទៀតទៅមកទៅមកទៅមក ប <laughs> ាទវាស្រ័យលឺរៀងកាយយើងព្រោះរៀងកាយយើងធម្មតាវាមានសមត្ថភាពផ្សះខ្លួនឯងរៀងកាយយើងណាប៉ិនប្រសិនយូរយូរទៅកំឡុងផ្សះវាអត់បានចឹងវាចាប់កណ្ដៅទៅកណ្ដៅទៅអាកណ្ដៅរហូតទៅដល់ពេលនោះចាក់ឬក៏ឈឺដោយសំោចខំណាឈឺណាបាទដូចចង្អាណាសំោចអាសំោចខ្មៅខំមានពិសចឹងបាទហ្នឹងក៏មានចឹងដែរចឹងតាមប្រភេទហ្នឹងបាត់បងលំនឹងនឹងការសហការបានន័យថាឈោលេងហ្នឹងអាហ្នឹងគឺ គឺទប់ខ្លួនឲ្យបានបើមិនក្នុងករណីយូយូទៅវាស្ពឹកដល់ស្ពឹកទៅលែងដឹងជើងហ្នឹងបាទលែងដឹងជើងអាសាច់ដុំជើងហ្នឹងក៏ខោយអាប្រព័ន្ធប្រសាទហ្នឹងវាខោយទៅវាយូពេកណាព្រះបាលមជាវាចាប់ដើមតុលជើងហីចឹងទៅណាបាទខោយសាច់ដុំប្រអប់ជើងបាទហ្នឹងចឹងហើយយូទៅខោយសាច់ដុំប្រអប់ជើងណាណាឥឡូវយើងនិយាយពីមូលហេតុនៅមូលហេតុនេះបានយើងកើតអាជំងឺរលាកប្រព័ន្ធប្រសាទណា ណែនៃសរីរាងកាយនឹងហេតុអីបានយើងរលាកបាទអញ្ចឹងយើងមើលមូលហេតុខ្លះៗដែលអ្នកប្រាជ្ញណែគេសិក្សាស្រាវជ្រាវរកឃើញណែដើម្បីជូនជាចំណេះដឹងដល់បងប្អូនបងប្អូនហើយជាតរោកាដោះស្រាយដោះស្រាយធ្វើម៉េចដើម្បីយកវិជាដាច់ណែមិនមែនដោះស្រាយគ្រាន់តែប្រក្របរោគសញ្ញាទេអញ្ចឹងមូលហេតុនៃការរលាកសរសៃប៉ាសាទនេះគឺថាវាមានកត្តាច្រើនយ៉ាងវាអាច កាត់ឡើងដោយសារអ្នកនោះមានជំងឺទឹកនោមផ្អែមឃើញទេអ្នកនោះមានជំងឺទឹកនោមផ្អែមនោះគឺថាប្រឈមកើតដល់អ្នកទឹកនោមផ្អែមប្រឈមខ្លាំងជាងគេដោយសារអីគាត់មានស្ករលើសដល់ស្ករវាលើសវាខាប់ចឹងទៅអញ្ចឹងអាមូលេគុលរបស់ស្ករហ្នឹងវាបំផ្លាញទៅសរសៃឈាមប៉ះសរសៃប្រសាទឃើញទេវាទៅជារលាកណាជំងឺរលាកផ្សេងៗទៀតណាហ្នឹងក៏ក៏ចឹងដែរមានជំងឺរលាកផ្សេងៗទៀត មានជំងឺស្លាប់អាជាមៀងខ្លួនអីសេះចូលហ្នឹងសបោថាអ្នកអ្នកស្លាប់អាជាមៀងខ្លួនតេកតងនឹងប្រព័ន្ធឈាមរបស់គាត់ដើមមិនប្រកក្តីដល់អញ្ចឹងទៅអាឈាមហ្នឹងវារត់ម្ដងលឿនម្ដងយឺតម្ដងលឿនម្ដងយឺតណាដល់រត់អត់ស្មើអីអញ្ចឹងទៅវាបុកបុកអាសរសៃឈាមហ្នឹងប៉ះអាសរសៃបរស័នហ្នឹងក្តៅកាហាយអញ្ចឹងទៅបាទហ្នឹងតេកតងនឹងអ្នកស្លាប់អាជាមៀងខ្លួនហ្នឹងក៏កើតមានអាជំងឺហ្នឹងជាញឹកញាប់ជាងដែរបាទអាហ្នឹងកើតខ្លាំងជាងគេហ្មងបើ ប no, ja, ាទជំងឺប្រព័ន្ធការពារដើមមិនត្រឹមត្រូវអានឹងក៏ចឹងណាប្រឈមមុខជាតិពុលច្រើនខ្វះសារជាតិបំពេញជាពិសេសជំងឺខ្វះវីតាមីន D ក្រុមវីតាមីន B អតិថិតัยបាទអឺជំងឺដែលខ្វះក្រុមវីតាមីន B ហ្នឹងគឺខ្លាំងណាស់មាន B6 B 12អីជាដើមណា B1 B6 B12 អីជាដើមហ្នឹងអាខ្វះអាហៅ B complex ហ្នឹងណាអានឹងក៏ជាបញ្ហាច្រើនដែរណាបញ្ហាច្រើន អញ្ចឹងហើយបានយើងដោះស្រាយតាមរយៈការព្យាបាលបាទតេកតងនឹងខសោយតម្រង់នោមហ្នឹងក៏ក៏កើតមានអាជំងឺរលាកនំដែរប្រព័ន្ធឈាមរត់រអួលដែលខ្ញុំលើកមិញហ្នឹងប្រព័ន្ធឈាមរត់រអួលហ្នឹងក៏ជាបញ្ហាចោតហ្នឹងភឹកស្រាច្រើនក៏បញ្ហាហើយជួនកាលប្រើប្រាស់ឱសថមួយចំនួនក៏ធ្វើឲ្យមានបញ្ហាដែរបើណេះជំងឺដែលយើងកាត់សម្កល់ឃើញច្រើនជាងគេហ្នឹងទឹកនោមផ្អែម ដែលបន្ទាប់មកកើតតែជំងឺរលាកប្រព័ន្ធប្រសាទក្តៅកហើយបាត់ជើងហ្នឹងហើយនឹងជំងឺប្រព័ន្ធឈាមរត់រអួលណែឈាមរត់ហ្នឹងវាអត់ស្មើដែលនៅនោះមិនជំងឺលើឈាមហើយអាចប្រឈមការស្លាប់មួយជំហៀងខ្លួនហើយកើតមានជំងឺរលាកហ្នឹងទៀតណែអាហ្នឹងក៏សបោដែរបាក់សបោហើយជំងឺមួយទៀតជួនកាលវាខ្វះក្រំវីតាមីន B ហ្នឹងមនុស្សហ្នឹងអាចមានទឹកនោមផ្អែមអាចមានជំងឺអីផ្សេងផ្សេងទេណែធម្មតាអញ្ចឹងទៅ ណ៎គឺប៉ណ្ណិគាត់កើតដែរកើតតែជំងឺរលេះអាហ្នឹងគឺតកតងទៅក្នុងគង្វះខាតក្រមវីតាមីន B ហ្នឹងណ៎ហើយអាចនឹងថាប្រព័ន្ធឈាមរបស់គាត់ហ្នឹងក៏រត់មិនស្រួលអីចឹងទៅបាទជំងឺនេះគឺបើនិយាយដល់គ្លីថាសិបូកើតហើយជាពិសេសចាស់ចាស់សិបូកើតដែរណ៎គ្រាន់តែតាមការគាត់សម្គាល់អ្នកជំនួសឯងគឺត្រូវទៅឆោមជាងគេកើតជំងឺហ្នឹងហើយនឹងជំងឺខូចប្រព័ន្ធឈាមហ្នឹងក៏កើតជំងឺហ្នឹងណ៎ជំងឺក្រមខ្វះវីតាមីន B ហ្នឹងក៏ចឹងហើយអ្នកផឹកស្រានឹងច បាទវាប៉ះពណ៌ណាបាទអញ្ចឹងនេះគឺជាមូលហេតុណាមូលហេតុហ្នឹងគឺថាមានច្រើនយ៉ាងមិនមែនមានមានមកលរូបមូលហេតុទេជំងឺអញ្ចឹងបាទជំងឺមូលហេតុច្រើនហ្នឹងអាហ្នឹងពិបាកដោះស្រាយអត់មែនស្រួលទេណាបើសិនមិនចេះដោះស្រាយដោះស្រាយចេញទេពីព្រោះដោយសារមកមូលហេតុនឹងវាចម្រុះគ្នាហើយដល់ពេលមូលហេតុចម្រុះគ្នាទងងាយណាដោះស្រាយអត់អត់បានទេបើមិនចេះដោះស្រាយគឺដោះស្រាយចេញតែបង អញ្ចឹងបានជំងឺតើយើងសិក្សាពីសោតស្រាវជ្រាវរកឃើញហើយមានអឺវិធីសាស្ត្រនៅក្នុងការដោះស្រាយអាហ្នឹងបានជាបានហើយបើអញ្ចឹងទេអូអត់ទេអត់ផ្លូវទេបាទអត់ជាទេនេះអញ្ចឹងហើយបងៗប្អូនៗដែលមានជំងឺនេះណាអាចជើញមករកក្រុមហ៊ុន ABC មកដោះស្រាយចេញណាអត់ចោតទេនេះណាប្រើជីហើយព្រោះយើងដឹងពីវិធីសាស្ត្រនៅក្នុងការដោះស្រាយហើយយល់ពី head poll នៃជំងឺហ្នឹងផងនេះណាអញ្ចឹងគឺអត់លំបាកទេណាអញ្ចឹងមូលហេតុមានច្រើនយ៉ាងអញ្ចឹងហ៎ ហើយបជាហើយអាមូលហេតច្រើនយ៉ាងហ្នឹងមិនសួរទេតារੋមឃើញមូលហេតហើយមិនចេះដោះស្រាយក៏អត់ជាទេបាទអញ្ចឹងមានដឹងលក្ខណៈក្តៅក្ ਹਾ យបាតជើងក្តៅក្ ਹਾ យតនេះតនោះអីចឹងមិនមែនបាតជើងទេណាតាណាក៏ដោយវាអស្ច័យលើការកើតនៃជំងឺរបស់យើងមួយៗមិនមែនបជាតាបាតជើងទេបាទដំណាក់កាលរលាកនៃសរសៃបរសាទណាឥឡូវចូលដំណាក់កាលរលាកហ្នឹងតើរលាករបៀបម៉េចដំណាក់កាលរលាកសរសៃបរសាទមាន4ដំណាក់កាល បាទក្តៅកាហាយបាតជើងនឹងមាន4ក្តៅកាហាយតានិដំណុះនឹងមាន4ដំណាក់កាលទី1គឺស្ពឹកក្តៅហើយឈឺចាប់បាទហ្នឹងដំណាក់កាលទី1ស្ពឹកស្ពឹកក្តៅកាហាយហើយឈឺចាប់បាទអស់ពីដំណាក់កាលហ្នឹងតទៅវាចូលដំណាក់កាលទី2ឈឺចាប់ជាប្រចាំក្តៅជាប្រចាំណែអត់ត្បូងដូចគ្នាអញ្ចឹងក្តៅស្ពឹកបាទតទៅក្តៅស្ពឹកបាទតទៅឃើញទេបាទវាព្រោះរាងកាយយើងវាធ្វើការតែមិនមែនរាងកាយយើងអត់ធ្វើការរាងកាយយើងយើងវាផ្សា វាជួសជុលខ្លួនឯងដោយស្វ័យប្រវត្តប៉ុន្តែដល់ពេលយើងកើតជំងឺហ្នឹងមានន័យថារាងកាយវាធ្លាក់ហើយវាធ្លាក់អាចជួសជុលបានទេត្បូងវានៅបានអញ្ចឹងបានយើងនៅក្តៅក្ហាយឈឺចាប់ក្តៅក្ហាយស្ពឹកឲ្យបាត់ទៅវិញទៅមួយរយៈទៅហើយកើតមកក្តៅក្ហាយស្ពឹកបាត់ទៅវិញទៅមកទៅមកអញ្ចឹងទៅដល់ពេលដំណាក់កាលមួយទៀតដែលរាងកាយយើងចាប់ដើមធ្លាក់អានឹងឈឺចាប់ជាប្រចាំក្តៅជាប្រចាំហើយបាទចាប់ឈឺចាប់ជាប្រចាំមកអានឹងលេងលេងលេងធូរថយ បានន័យថារយៈពេលឈឺហ្នឹងវាអូវប្លាយជាងមុនបាទដំណាក់កាលទី3បាទឈឺក្តៅកាន់តែធ្ងន់មកបាទធ្ងន់មកបានគឺគឺមានន័យថាម៉េចមានន័យថាទ្រាំលែងបានអាដំបូងវានៅទ្រាំបានទេឈឺក្តៅជាប្រចាំចេះតែលៀបនេះលៀបនោះអឺប្រេងកាឡាឬក៏ស្អមឬក៏ដាក់ទឹកដាក់ស្អីចឹងហ្នឹងណា បាទអានឹងជាធ្វើបានអញ្ចឹងដល់ពេលយើងវាមិនបានដោះស្រាយរឹសគល់នៃបញ្ហាដល់អត់បានដោះស្រាយរឹសគល់នៃបញ្ហាអញ្ចឹងអាជំងឺនោះវាកាន់តែធ្ងន់ធ្ងន់ដល់ស្អីក៏លេងលេងបាត់ដែរដំបូងដាក់ទឹកកស្អំទឹកកអឺលាបប្រេងកលាទៅបាត់ឬស្អីបាត់អញ្ចឹងទៅដល់យូរទៅដាក់លេងស្អីក៏លេងបាត់អានឹងចូលដល់កម្រិតហ្នឹងបាទកម្រិតធ្ងន់ហើយហ្នឹងបាទហើយកម្រិតទី4គឺស្ពឹកទាំងស្រុងអារមលែងដឹងណែអាដល់ស្ពឹកទាំងស្រុងអារមលែងដឹងអានឹងចោតហើយចោតតែអា ប្រព័ន្ធប្រាសាទហ្នឹងគឺថាវាវាខោចបាទវាខោចប្រព័ន្ធប្រាសាទដល់ពេលស្ពឹកទាំងស្រុងអារម្មណ៍លែងដឹងមានន័យថាម៉េចអអ្វីដែលទៅប្រឈមអអ្វីដែលប្រឈមហ្នឹងគឺគឺមុតមុតឲ្យអត់ដឹងអត់ដឹងខ្លួនអត់ដឹងខ្លួនថាមុតឃើញណាពីព្រោះប្រព័ន្ធប្រាសាទវាលែងវាលែងទទួលហើយហ្នឹងវាអត់ឲ្យសញ្ញាមកមកគួឆ្អឹងកងខ្នងហើយវាអត់ឲ្យសញ្ញាមកកាន់គូក្បាលឃើញទេអាហ្នឹងចឹងអាចចូលដល់ដំណាក់កាលទី4គឺដំណាក់កាលដែលមុត មុតໃສអញ្ចឹងបានថាអឺចាស់ចាស់គាត់តែងតែជួនកាលគាត់ដើរទៅមុតនេះមុតនោះឯងអត់ដឹងខ្លួនទេដល់តបើហ្នឹងវាចាប់ដើមអឺស៊ីព្រោះវាអត់មានអីបញ្ជូនសញ្ញាមកឲ្យដឹងដើម្បីដោះស្រាយប៉ុណ្ណឹងអញ្ចឹងវាស៊ីបន្តិចបន្តិចតិចរីកតបើដល់ THOM បានដឹងដឹងអូរីករីក THOM រហូតដល់ស៊ីប៉ះប្រព័ន្ធប្រសាទណាមួយដែលវានៅនៅមិនតាន់អស់ជីវិតវាណាអាហ្នឹងគឺវារំញោចមកគួឆ្អឹងមកដល់គូក្បាល់ករណីថាអូតបើបាទ nga đé ລະអញ្ចឹងអានឹងអញ្ចឹងហ่ะបាទអានឹងអានឹងចង់បញ្យល់ជួនឲ្យបងបងបានជ្រាបអញ្ចឹងណាអញ្ចឹងហើយបានអឺចូលដំណាក់កាលទី4គឺដំណាលស្ពឹកទាំងស្រុងលែងដឹងណាលែងដឹងលែងមានអារម្មណ៍ដឹងណាដោយសារវាដាច់ចរន្តរបស់វាណាបាទតើអ្នកណាប្រឈមកាលជំងឺនេះឥឡូវនិយាយពីមនុស្សដែលប្រឈមអ្នកណាខ្លះដែលប្រឈមកើតបាទប្រហែលជា8%នៃមនុស្សអាយុលើសពី65ឆ្នាំតែងតែកាលជំងឺរលាកប្រភេទកម្រិតណាមួយណាមួយហើយ មានន័យថាមនុស្សអាយុ65ឆ្នាំឡើងបញ្ឈមអាហ្នឹងតាមមាន8%ហើយនៃក្នុង100មាន8ហើយដែលត្រូវបញ្ឈមជំងឺហ្នឹងចាប់ពី65ឆ្នាំឡើងណាអាហ្នឹងអាហ្នឹងរបាយការណ៍ដែលគេសិក្សាស្រាវជ្រាវគេធ្លាប់ឃើញបាទចាប់ពី65អានេះរបាយការណ៍នេះយូរហើយមិនទៅម្ល៉េះតើឥឡូវទៀតនឹងប្រហែលជាច្រើនណាស់តាមមើលបាទប៉ុន្តែមនុស្សដែលបញ្ឈមជំងឺជាងគេគឺអ្នកដែលកៅតឹងពេទ្យណាអ្នកមានប្រព័ន្ធសង្គមមិនប្រកបក្តី បានន័យថាខ្សោយប្រព័ន្ធស نج ုပ်ខ្សោយប្រព័ន្ធស نج ုပ်ហ្នឹងគឺមានន័យថាម៉េចបានន័យថាជੁੰកលធាត់ជੁੰកលខ្លាញ់ច្រើនអីចឹងទៅណារាងកាយមិនមិនមិនមានគេហៅសុខភាពល្អណាបាទអាហ្នឹងចឹងចឹងមនុស្សដែលប្រឈមជាងគេទីមួយអ្នកកើតទឹកនោមប៉ែទី2អ្នកមានប្រព័ន្ធស نج ုပ်មិនប្រក្តីទី3អ្នកមានខ្លាញ់ច្រើនអ្នកផឹកស្រាច្រើនអ្នកខ្វះក្រំវីតាមីន B ណែគេណា អញ្ចឹងយ so ើងដឹងណាស់ខ្វះក្រំវីតាមីន B នេះអា B complex ណាអញ្ចឹងបាននៅក្នុងការព្យាបាលគេបើ B complex ក្នុងការព្យាបាលហ្នឹងឯងបាទអញ្ចឹងគឺអ្នកដែលបិ chond បាទអ្នកទឹកនោមផ្អែមអ្នកមានប្រព័ន្ធសម្យកមិនប្រកដីណាអ្នកមានខ្លាញ់ច្រើនអ្នកធាត់ហ្នឹងឯងអ្នកមានកលេសសរលច្រើនហើយអ្នកផឹកស្រាហើយអ្នកអឺខ្វះក្រំវីតាមីន B ហើយពពោះហើយអ្នកដែលមានញាយយ៉ំគឺអ្នកដែលប្រព័ន្ធឈាមរត់មិនល្អ អ្នកខូចប្រព័ន្ធជារដ្ឋណាអានេះចូលចំណុចហ្នឹងហើយបាទអញ្ចឹងអ្នកកើតហ្នឹងគឺអញ្ចឹងអញ្ចឹងយើងដឹងហើយអ្នកកើតប្រជុំប៉ិនហ្នឹងមែននេះគ្រាន់ជាគ្រាន់ជារបាយការណ៍របស់អ្នកប្រាយសិក្សាស្ដៅជ្រាវក៏ឃើញណាប៉ុន្តែអ្នកណាក៏អាចប្រជុំដែរអ្នកណាក៏អាចកើតដែរលាកដូចគ្នាអញ្ចឹងមិនមែនថាក្មេងចាស់ជុំកើតក្មេងអាយុជាង20ក្ដៅជាង3ក៏មានគ្រាន់តែរបាយការណ៍ទេអញ្ចឹងហើយបានថាយើងយល់ទៅ បាទឥឡូវចូលទៅដល់វិធីសាស្ត្រនៅក្នុងការព្យាបាលសួរថាចោះជំងឺអញ្ចឹងយើងព្យាបាលរបៀបម៉េចដូចខ្ញុំជំរាបជូនអញ្ចឹងថាជំងឺដែលដែលបង្កឡើងដោយមូលហេតុច្រើនយ៉ាងនេះមិនមែនជាជំងឺដែលងាយស្រួលក្នុងការព្យាបាលទេបើមិនយើងមិនមានការយល់ដឹងស៊ីជម្រៅការព្យាបាលទាល់តែធ្វើជារួមនៅធ្វើជារួមរួមងយ៉ាងម៉េចពាក្យថារួមនឹងបានន័យថាដោះស្រាយគ្រប់ផ្នែក ឬអត់អាចទៅខ្ញុំទៅរកថ្នាំបំផាត់ក្តៅវត្តជើងរកថ្នាំនេះថ្នាំអត់បានទៅរួចទេទៅមិនរួចទេបើយ៉ាងច្រើនគ្រាន់មធੂហ្នឹងណាការដោះស្រាយទៅបដោតជារួមបានទៅរួចបដោតជារួមមានន័យថាម៉េចមានន័យថាដោះស្រាយទាំងបើកប្រព័ន្ធឈាមដោះស្រាយទាំងបញ្ចុះកូលេស្តេរ៉ុលដោះស្រាយទាំងធ្វើឲ្យឈាមរត់ដោះស្រាយទាំង២ជំងឺបញ្ហាទឹកនោមផ្អែមបញ្ហាតម្រងនោមបញ្ហាស្អីស្អីទៅ ក្នុងមករៀងកាយដើមមូលគឺដោះស្រាយក្តោបទៅទាំងដើមមូលបងទោះបីថាវាជាបញ្ហាអីបណ្ដាលមកពីមូលហេតុអីក៏ត្រូវតែអានឹងណែដោះស្រាយអញ្ចឹងបាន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 ជាហើយបើយើងដោះស្រាយបែបលក្ខណៈផ្ដោតទៅលើមកមកមិញបាទព្រោះជំងឺនេះមូលហេតុច្រើនយ៉ាងវាមិនដោយសារមូលហេតុមួយណាតាំងពីខូចប្រព័ន្ធឈាមរត់ក៏ត្រូវដោះស្រាយតាំងពីទឹកនោមបែមើលត្រូវដោះស្រាយតាំងពីតម្រងនោមត្រូវដោះស្រាយឃើញទេ ទៅដោះស្រ াই តោះតាំងពីពពាន់សម្យកមិនប្រកក្តីទៅដោះស្រ াই តាំងពីលឹះខ្លាញ់ក៏ទៅដោះស្រ াই ឃើញណាអានដោះស្រ াই ជួមអញ្ចឹងបានបានបានឲ្យរៀបកាយនឹងដើរប្រកក្តីវិញហើយបើយើងព្យាយាមដោះស្រ াই មកមុខមកមុខទៅឲ្យម្រួយទេទៅឲ្យម្រួយទេធនីជូនទៅឲ្យម្រួយឃើញណាយ៉ាងច្រើនគាត់មិនធូរទេយ៉ាងច្រើនគាត់មិនធូរវាអត់ជាដាច់អញ្ចឹងដើម្បីឲ្យជាហើយឲ្យសុខភាពទាំង រាងកាយទាំងមូលហ្នឹងទាំងទាំងប្រព័ន្ធប្រសាទហ្នឹងវាដើរល្អឡើងវិញដោយខ្ញុំជំរាបជូនចឹងថាដោះស្រាយហ្នឹងគឺទៅទងរួមទាំងអស់ហ្មងហើយអាការដោះស្រាយរួមហ្នឹងក្រុមហ៊ុន EVC មានកំភេអស់ហើយត្រៀមកំភេអស់ហើយអឺចំពោះការប្រើប្រាស់ធនាំធនាំបើចាំបាច់ក៏ត្រូវប្រើដែរចាំបាច់ក៏ត្រូវប្រើມັນចៅលឯងព្រោះអាធនាំហ្នឹងគឺយើងប្រើប្រាស់ដើម្បីកុំឲ្យវាក្តៅវាកាហាយខ្លាំងពេកណាយើងអាចប្រើតាំងពីធនាំលេបនៅក្នុងខ្លួនដើម្បីជួយស្រួល យើងអាចប្រើតាំងពីថ្នាំលាបពីពីកន្លែងកដៅកហើយហ្នឹងយើងអាចប្រើទៅអានឹងវាជារឿងធម្មតាយើងប្រើទៅពពួកអឺជែលប៊ឺនជែលអីយើងប្រើទៅមានតោះកៅអីអត់អត់ចោលទេអានឹងគឺអត់ចោលទេប្រើដល់ប៉ុន្តែការប្រើថ្នាំហ្នឹងអត់គ្រុបទេបើអត់គ្រុបទេគ្រាន់តែថាប្រើដើម្បីជំរុញលាបខ្លួនគ្នាឲ្យឆាប់ជាណាប៉ុន្តែដើម្បីឲ្យជាដាច់ទាំងស្រុងទាល់តែយើងដោះស្រាយជារួមដោះស្រាយជារួមដោះស្រាយពីម៉េចប្រើផលិតផលអញ្ចឹងទេ បាទប្រើផលិតផលចឹងអាហ្នឹងទៅរួចដូចជាពពក់អឺនេះអីបាទពពក់ Calessi Plus សម្រាប់ដោះស្រាយឲ្យឲ្យលំហូរឈាមវារត់បានល្អឡើងវិញអគ្រប់ផ្នែកទាំងអស់ព្រោះអាហ្នឹងវានៅជាមួយសរសៃឈាមសរសៃប៉ាសាទហ្នឹងដោះស្រាយដោយប្រើប្រាស់ផលិតផលប្រឆាំងទៅនឹងការរលាកនេះឃើញទេ ដោះស្រ័យដោយប្រើប្រាស់អឺ ஸ்ப ីរូលីណាម៉ាកានេះដើម្បីអីដើម្បីឲ្យប្រព័ន្ធរាងកាយតមូលវាដើរកោស្គ្រុបកោសកាទាំងអស់ຖືកាបានវិញដោះស្រ័យជាមួយនឹងទឹកក្លរ៉ូហ្វីលបាទទឹកក្លរ៉ូហ្វីលដើម្បីឲ្យលៀងតម្រង់នោមលៀងខ្លើមលៀងឈាមកុំឲ្យមានជាតិពុលណាជួនកាលជាតិពុលទៅច្រើនពេកឃើញណាដោះស្រ័យដោយប្រើប្រាស់ទឹកដោះគូដំបូងបើសិនក្នុងករណីការដោះស្រ័យហ្នឹងបានចម្រុះគ្នាអញ្ចេះណាហើយអមជាមួយនឹងអសតជាបាត់ទៅហើយ ជាហើយជាដាច់មិនងាយនឹងកើតទៀតបាទជាដាច់មិនងាយនឹងកើតទៀតបើកើតក៏វាយូរដែរព្រោះរាងកាយនេះវាត្រូវជំងឺយើងវាត្រូវតែមានស្រាប់ហើយយើងឹងនឹងបាទអញ្ចឹងហើយបានគោលការណ៍សុខភាពបើយើងនិយាយចំទៅគេឲ្យថែទាំបាទបន្តយយើងនិយាយនឹងនិយាយក្នុងព្យាបាលអញ្ចឹងដើម្បីឲ្យជានីបានយូរតយើងដោះស្រាយបែបហ្នឹងណាអញ្ចឹងនេះជាការជំរាបជូនដល់បងបងប្អូនទាំងអតដែលមានជំងឺរលាក ប្រព័ន្ធសរសៃប្រសាទណាមួយនៃរាងកាយអញ្ចឹងជំងឺរលាកប្រព័ន្ធសរសៃប្រសាទណាមួយនៃរាងកាយនឹងខ្ញុំមានបរិធានបត្តនេះលើកយកមកជម្រាបជូនបងបងបងអោយបានជ្រាបផ្ដាល់ជាចំណេះដឹងបើសិនចង់បានផលិតផលបើសិនបើចង់បានការដោះស្រាយសុំតំណាក់តំណងតាមប្រព័ន្ធទូរសាទឬក៏តាមរយៈពេចតាមរយៈ YouTube នឹងឯងបាទអញ្ចឹងសូមអរគុណ ហើយសូមជំរាបលាជួបគ្នានៅប្រធានប័ត្រក្រោយក្រោយទៀតកុំភ្លេចជួយ share តតគ្នាផ្ដល់ជាចំណេះដឹងចែកជូនបងប្អូនប្រជាពលរដ្ឋខ្មែរយើងផងព្រោះគ្នាខ្លះគាត់គាត់ដឹងទេមិនដឹងតរកដោះស្រាយណីណាអញ្ចឹងជាកម្មកុសលល្អជួយ share តតគ្នាសូមអរគុណសូមជំរាបលាបាទ